រដ្ឋបាលព្រៃឈើមណ្ឌលគិរីចោះរឹបអូសឈើប្រណិតដែលឈ្មោះលាក់ទុកក្នុងព្រៃនិងតាមផ្ទះប្រជាពលរដ្ឋក្រោយពីធ្វើការបង្ក្រាបសិប្បកម្មអនាធិបតេយ្យរបស់ជនជាតិវៀតណាមនៅក្នុងកណ្ដាលក្រុងសែនម៉ាដូរំរួចមកកាលពីចុងសប្ដាហ៍កន្លងទៅនេះខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីក៏ចាប់ផ្ដើមបើកប្រតិបត្តិការចោះនិងរឹបអូសឈើប្រណិតខុសច្បាប់ពីទីតាំងនានាដែលក្រុមឈ្មួញលាក់ទុកដូចជានៅក្នុងព្រៃក៏ដូចជាតាមផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងភូមិសាស្ត្រភូមិស្រែអ៊ីសង្កាត់រមណីយក្រុងសែនមនោរម្យមន្ត្រីជំនាញដែលចោះទៅបង្ក្រាបក្នុងប្រតិបត្តិការនេះបាននិយាយថាមុនឈានដល់ការបង្ក្រាបឈើប្រណិតជាច្រើនកំណត់នេះគឺមានការស៊ើបអង្កេតអស់រយៈពេលមួយសប្តាហ៍ដើម្បីស្វែងរកទីតាំងដែលមានលាក់ទុកឈើទាំងអស់នោះហើយក្នុងប្រតិបត្តិការនេះដែរមន្ត្រីជំនាញបានរកឃើញឈើប្រណិតប្រភេទនាងនួនធ្នង់និងបេងសរុបចំនួន555កំណត់មានចំនួនប្រមាណពី13ទៅ15ម៉ែត្រគូបក្នុងនោះឈើប្រភេទធ្នង់ចំនួន288កំណត់នាងនួន263កំណត់និងបេងចំនួន4កំណត់ហើយឈើទាំងអស់បច្ចុប្បន្នគឺបានរឹបអូសយកមករក្សាទុកនៅក្នុងខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីមន្ត្រីរដ្ឋបាលព្រៃឈើបានឲ្យដឹងទីថាក្នុងប្រតិបត្តិការបង្ក្រាបនេះក្រុមជំនាញក៏ជួបឧបសគ្គខ្លះខ្លះដែរគឺដោយសារឈើខ្លះនៅជាប់ផ្ទះប្រជាពលរដ្ឋខ្លះគឺនៅក្នុងព្រៃរួមជាមួយនឹងស្ថានភាពផ្លូវក្នុងព្រៃមានការលំបាកបានធ្វើឲ្យរថយន្តកាច់ឆ្នៃដែលដឹកជញ្ជូនឈើចេញពីក្នុងព្រៃក្រឡាប់ផ្អៀងចូលជ្រោះតែមិនបណ្ដាលឲ្យមានអ្នកគ្រោះថ្នាក់ឡើយបើតាមជំនាញរដ្ឋបាលព្រៃឈើឈើដែលក្រុមឈ្មួញបានយកមកលាក់ទុកនេះគឺអាចដឹកចេញមកពីតំបន់ដែនជំរកសត្វភ្នំព្រិចដែលគ្រប់គ្រងដោយមន្ត្រីបរិស្ថាន